កន្លែងនេះអ្នកគ្រាន់តែវាជាវិញ្ញាសាបាដុបអឺចឹងកន្លែងនេះនៅគ្រាន់តែតសេ z នេះជាតម្រងទៅកាន់មិត្តសិនទៅហើយបន្ទាប់មកនឹងសរសេរ z ការ៉េនៅ z នេះជាតម្រងពេជ្រកណិតអញ្ចឹងអ្វីដែលណាត្រូវសរសេរទៅធ្វើដំបូងគេគឺគ្រាន់តែបំលែង z នេះព្រោះ z នេះស្មើនឹងខ្ញុំគ្រាន់តែសរសេរចេះមកថា z នេះស្មើនឹងវាត្រូវចូលករណីមុំពិសេសហ្មងប៉ុន្តែវាមានសញ្ញាដកដោយសារតែអានេះសញ្ញាដកពីមុខនេះសញ្ញាពីមុខលេខ1លើ2ហើយនៅនេះសញ្ញាបូកអញ្ចឹងយើងគិតទៅលើនឹងកាត្រង់អញ្ចឹងកាត្រង់ទីប៉ុន្មានគឺកាត្រង់ទី2អញ្ចឹងកាត្រង់ទី2គឺយើងគ្រាន់តែដាក់យកបដោយទៅគឺខ្សែខ្ញុំនេះគឺបាទភយកស្មើពី3ដល់1អញ្ចឹងកុសនៃ2ផាយលើ3បូកនឹង i sin 2ផាយលើ3ចឹងវាជាទំព័រកមិនអញ្ចឹងឲ្យគាត់អ្វីដែលហៅថាធ្វើគឺគ្រាន់តែសរសេរនេះការ៉េនេះត្រូវតែលើកជាគីបអញ្ចឹងកុសនៃ2ផាយភាគ3នេះបូកនឹង i sin 2ផាយលើ3នេះលើកជាស្វ័យគុណការ៉េបន្ទាប់មកតាម demo OK តាម demo យើងត្រូវតម្លាក់គុណនឹងមុំអញ្ចឹងត្រូវ4ផាយលើ3អញ្ចឹងកុសនៃ4ផាយលើ3បូកនឹង i sin 4ផាយលើ3ដែរ OK អញ្ចឹងត្រូវបំលែងវាទៀតណាបំលែងអញ្ចឹងនេះចេញដក1លើ2ដកនឹង3លើ2 i OK អ z ស្វ័យគុណ3 z ស្វ័យគុណ3គឺអ្នកនរធ្វើដូចគ្នាដែរគឺរបៀបធ្វើដូចគ្នាអញ្ចឹងគ្រាន់តែលើកជាស្វ័យគុណ3ទៅហើយតាមដមអញ្ចឹងកុសនៃ2ផាយភាគ3បូកនឹង i sin 2ផាយលើ3ស្វ័យគុណសន្តស្វ័យគុណ3តែស្វ័យគុណ3ឲ្យគ្រាន់តែតម្លាក់ទៅទៅសេវាជាតម្រង់ចានេះត្រូវជាកុស2ផាយវាសល់កុស2ផាយអញ្ចឹងសល់កុស2ផាយអញ្ចឹងកុស2ផាយស្មើ1អឺបូកនឹង 0i ណា OK អញ្ចឹង OK របស់ណាថាធ្វើទៀតគឺដោយសារតែគេឲ្យគណនា z ស្គាល់អញ្ចឹងគាត់ថាគណនាអាកន្សោមនេះមួយបូកជាមួយនឹង z ការ៉េបូកជាមួយនឹង z គីបនេះអ្វីដែលណាត្រូវធ្វើគឺយើងឃើញថានេះវាជាទម្រង់មួយតាមពិតជាធម្មតាគឺអ្នកអាចតាមធ្វើតាម direct បានប៉ុន្តែកន្លែងនេះគឺយើងធ្វើតាម tweet switch switch ធនមាន OK អញ្ចឹង Pablo switch ធនមានគឺខ្ញុំបានសរសេរទៅជាបាទ z ស្វ័យគុណ3ដក1ចែកជាមួយនឹង z ដក1បាទ OK អញ្ចឹង z ដក1ស្មើប៉ុន្មានហើយយកទៅជួទៅឃើញប៉ុន្តែបើសិនជាអត់ធ្វើតាមនឹងទេអានេះចេះអត់បានចេះជាងអាចទៅសេវារាយយកហ្មងបាទយើងបញ្ចូលវាបដ ாய் ទៅអាហ្នឹងគឺងាយស្រួល OK ហើយយើងទៅមើលបន្តទៀត limit limit នេះគឺជួសចូលបដ ாய் ទេដោយសារតែ concept របស់យើងគឺដោយសារតែ e សេគុណអឺដកអនន្តនេះស្មើ0 e សេគុណបូកអនន្តនេះស្មើបូកអនន្ត OK អញ្ចឹងយកអាពុនឹងពេចចិត្តចិត្តបូកអនន្តដកអនន្តនេះជួសចូលទៅឃើញឃើញលេខហ្នឹងណាប៉ុន្តែលំហាត់លេខ2គឺត្រូវតាងវា OK តាងតាងគឺយើងតាងអ៊ុយស្មើនឹងផែ2ដក x ឃើញណាជួសជួសចូលទៅហើយកន្លែងនេះគឺគុណនឹងកន្សំឆ្លាស់តទៀតអង្គនេះក្រាលងាយងាយ OK easy easy ខ្ញុំជឿថាអ្នកធ្វើបានហើយជាបន្តគឺ probab OK ខ្ញុំមានជាទុកជាចន្លោះឲ្យណាធ្វើឲ្យអនាគម OK ហើយពេលនេះខ្ញុំមានតែប៉ុណ្ណឹង bye bye.